ព័ត៌មានទី1នេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មាន South China Morning Post ខ្ញុំដកស្រង់យកមកផ្សាយខ្លះគឺមិនទាំងស្រុងទេអញ្ចឹងមានពាក្យពេចន៍មួយចំនួនគឺសារព័ត៌មានក៏ខិតខំប្រឹងប្រែងសរសេរឲ្យគេថានៅលំនឹងកណ្ដាលអញ្ចឹងដូច្នេះប្រើពាក្យមួយចំនួនប្រជាប្រិមិត្តអាចនឹងខឹងសម្បាដែរក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ជម្រាបឲ្យប្រិមិត្តដឹងទាំងអស់គ្នាថាសារព័ត៌មាននៅខាងក្រៅប្រទេសគាត់ប្រើពាក្យយ៉ាងណាអញ្ចឹងមិនមែនពាក្យខ្ញុំទេគឺខ្ញុំបកប្រែពីខាងសារព័ត៌មាននោះដើម្បីឲ្យដឹងព័ត៌មានដល់ប្រិមិត្តអាចពិចារណាបានថានៅមានកិច្ចការអ្វីទៀតដែលត្រូវធ្វើហើយនឹងសារព័ត៌មានគេមើលឃើញកិច្ចខិតខំប្រឹងប្រែងនឹងយ៉ាងម៉េចស្ដាប់ខាងណាយ៉ាងម៉េចអូខេបាទអញ្ចឹងព័ត៌មានទី1របស់ South China Morning Post គាត់និយាយថាប្រទេសកម្ពុជាហើយនិងប្រទេសថៃកំពុងតែប្រយុទ្ធគ្នាពាក់ព័ន្ធនឹងការពណ៌នាឬក៏ការរៀបរាប់ដើម្បីគ្រប់គ្រងប្រទេសអន្តរជាតិតាក់ទងជាមួយនឹងចំនួនព្រំដែនរបស់ប្រទេសទាំងជិតខាងទាំងពីរនេះដោយមាននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាគឺលោកហ៊ុនម៉ាណែតបាទបានចោទប្រកាន់ថាគាត់ប្រើពាក្យ alleging បាទគឺចោទប្រកាន់ថាថៃបានរំលោភបទឈប់បាញ់គ្នាការថ្លែងបែបនេះក្នុងអំឡុងពេលដំណើរទៅរដ្ឋធានី Washington ហើយទីក្រុងបាងកកវិញគឺបានចោទប្រកាន់ប្រទេសកម្ពុជាថាកំពុងតែផ្សព្វផ្សាយនៅព័ត៌មានបំភ្លឺ distorted information ណាព័ត៌មានបំភ្លៃទៅឲ្យសហគមន៍អន្តរជាតិបាទនេះគឺជា headline របស់ South China Morning Post កាសែតនេះបានបន្តថាគឺចំនួនព្រំដែនរវាងប្រទេសទាំងពីរដែលមានចម្ងាយ817គីឡូម៉ែត្រនេះគឺបានផ្ទុះឡើងម្ដងកាលពីខែកក្កដារហូតដល់ឈប់ហើយនឹងបានចាប់ផ្ដើមរហូតដល់ទើបតែផ្អាកបាញ់គ្នានៅថ្ងៃទី27ខែធ្នូបាទដែលសម្រេចបានកិច្ចព្រមព្រៀងឈប់បាញ់គ្នាជាលើកទី2ការប្រយុទ្ធគ្នានោះបានសម្លាប់អស់មនុស្សចំនួន149នាក់ហើយនឹងបានបណ្ដាលឲ្យមនុស្សរាប់សែននាក់ភៀសខ្លួនចេញពីលំនៅឋាននៅទាំងសងខាងភាគីទាំងសងខាងហើយបានធ្វើឲ្យពាណិជ្ជកម្មឆ្លងកាត់ព្រំដែនដែលមានតម្លៃរាប់ពាន់លានដុល្លាររវាងប្រទេសទាំងពីរនេះបានអដំណើរការហើយព្រំដែនដែនគោករវាងប្រទេសទាំងពីរនៅតែបិទនៅឡើយបើទោះបីជាមានបទជបាញ់គ្នាដែលមានលក្ខណៈមិនសូវស្រួលក៏ដោយហើយក៏ប៉ុន្តែបទជបាញ់គ្នានេះបាននៅស្ថិតស្ថេរអស់រយៈពេល2ខែហើយដោយប្រទេសទាំងពីរនេះនៅតែបន្តនិយាយដាក់គ្នាទៅវិញទៅមកថាភាគីមួយនិងភាគីមួយទៀតនោះគឺជាអ្នកឈ្លានពាននៅទៅលើតំបន់ដែលមានចំនួនគ្នាបាទដែលបង្កហាត់ឡើងដោយព្រំដែនដែលបន្សល់ពីសម័យអាណានិគមបារាំងហើយវាបានបង្កទៅជាប្រភពនៃចំនួនអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយជាបន្តបន្ទាប់នៅក្នុងសញ្ញាមួយដែលថាអាចនឹងធ្វើឲ្យខូចខាតទៅដល់កិច្ចព្រមព្រៀងបន្ថែមទៀតនោះគឺក្នុងពេលដែលក្រៅពីមានការប៉ះទង្គិចគ្នារយៈពេលប្រហែលថ្មីនេះគឺឥឡូវហ្នឹងគឺខាងទីក្រុងបាងកកកំពុងតែលើកឡើងពីគំនិតមួយដែលថាខ្លួនមានផែនការសាងសង់ជញ្ជាំងព្រំដែនរវាងប្រទេសទាំងពីរហើយពាណិជ្ជកម្មដែលមានតម្លៃរាប់ពាន់លានដុល្លាររវាងប្រទេសទាំងពីរនេះក៏ទំនងជានឹងមិនចាប់ផ្ដើមឡើងវិញនៅក្នុងពេលឆាប់ខាងមុខនេះទេបាទក្នុងខណៈពេលដែលប្រាក់ចំណូលបានមកពីពលករកម្ពុជានៅក្នុងប្រទេសថៃនោះគឺក៏បានយឺតយ៉ាវផងដែរដោយសារតែមានប្រជាពលរដ្ឋប្រមាណជាជិត1លាននាក់បានវិលត្រឡប់ទៅប្រទេសកំណើតវិញបាទវិលត្រឡប់មកប្រទេសកម្ពុជាវិញបាទនេះគឺជាព័ត៌មានដែលខាង South China Morning Post គាត់បានរៀបរាប់ហើយចំណុចមួយទៀតដែលគាត់ផ្ដោតទៅលើនោះគឺ the war of words បាទការជួបគ្នាដោយពាក្យសម្ដីវិញម្ដងក្នុងអំឡុងពេលដំណើររបស់លោកនៅសប្តាហ៍នេះទៅសហរដ្ឋអាមេរិកនោះដែលជាសម្ព័ន្ធមិត្តការទូតហើយនិងសេដ្ឋកិច្ចដ៏សំខាន់របស់ប្រទេសកម្ពុជានិងប្រទេសថៃនោះគឺលោកហ៊ុនម៉ាណែត
បានចោទប្រកាន់ប្រទេសថៃថានៅតែបន្តចូលឈ្លានពានប្រទេសកម្ពុជាបាទពេលហ្នឹងគឺសារព័ត៌មានបានដកស្រង់សម្ដីរបស់លោកហ៊ុនម៉ាណែតដែលប្រិមិត្តបានដឹងហើយមានអ្នកសំណូមពរថាតើនិយាយយ៉ាងម៉េចអញ្ចឹងខ្ញុំសូមបកទូនោះបាទមិនចំពាក្យដើមទេហើយកុំអីទេពីព្រោះគាត់និយាយជាភាសាអង់គ្លេសដែរបាទគាត់ថានាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបាននិយាយថាគឺនៅតែកងកម្លាំងរបស់ថៃនឹងនៅតែកាន់កាប់ទឹកដីចូលជ្រៅទៅក្នុងទឹកដីរបស់កម្ពុជាបាទគឺចូលជ្រៅនឹងហួសពីតំបន់ព្រំដែនដែលខាងប្រទេសថៃបានទាមទារជាឯកតោភាគីទៅទៀតនាពេលកន្លងមកនោះបាទនេះគឺបាទផ្អែកទៅលើបទសម្ភាសន៍ដែលបាទលោកហ៊ុនម៉ាណែតបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters ដែលជាការផ្ដល់បទសម្ភាសន៍ដ៏កម្ររបស់លោកជាមួយនឹងសារព័ត៌មានបរទេសបាទដោយលោកបានចោទប្រកាន់ប្រទេសថៃថារំលោភបទជប់បាញ់គ្នាដែលបានចូលតាំងពីខែធ្នូបាទឃើញទេប្រិមិត្តសម្បត្តិវងចតតិចណាគេនៅពេលដែលសម្ភាសជាមួយនឹងសារព័ត៌មាន Reuters អញ្ចឹងគេសារព័ត៌មានដទៃទៀតគេដកស្រង់យកទៅផ្សាយបានពីព្រោះគេជាវ Reuters ហ្នឹងណាមិនមែនដូចខ្ញុំនិយាយរឿងក្រុមតវ៉ាលើកមុនអត់ស្គាល់ Reuters ឥឡូវគេស្គាល់ច្រើនហើយបាទចឹងសូមបាត់វងចប់មកវិញសូមអានតទៀតណាដោយឡែកទីក្រុងបាងកកវិញក៏បានឆ្លើយតបបដិសេធមកវិញចំពោះការអះអាងនោះដែរដោយបានទទូចថាបាទគឺប្រទេសថៃកំពុងតែអនុវត្តនៅការអត់ធ្មត់ជាទីបំផុតនិងគោរពយ៉ាងម៉ត់ចត់ទៅតាមបទជប់បាញ់គ្នានោះលោកហ៊ុនម៉ាណែតកំពុងតែស្ថិតនៅក្នុងរដ្ឋធានី Washington ដើម្បីចូលរួមប្រជុំសម្ពោធបើកក្រុមប្រឹក្សាសន្តិភាពរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដំណើរទស្សនកិច្ចរបស់លោកម៉ាណែតគឺត្រូវបានប្រទេសថៃតាមសង្កេតមើលដោយយកចិត្តទុកដាក់ជាពិសេសក្រោយពីមេដឹកនាំរបស់កម្ពុជាបានទទូចនាពេលមុននេះបន្តិចថាក្រុមប្រឹក្សានេះអាចដើរតួនាទីយ៉ាងសំខាន់នៅក្នុងការស្ដារសន្តិភាពនិងស្ថិរភាពរវាងប្រទេសកម្ពុជានិងប្រទេសថៃផងដែរនាយករដ្ឋមន្ត្រីថៃវិញគឺលោកអនុทิនឆាន់វីរគុលបានបដិសេធមិនធ្វើអត្ថាធិប្បាយអ្វីទេចំពោះអត្ថាធិប្បាយរបស់លោកហ៊ុនម៉ាណែតនៅពេលដែលអ្នកសារព័ត៌មានបានស្រែកសួរលោកកាលពីល្ងាចថ្ងៃអង្គារប៉ុន្តែរដ្ឋមន្ត្រីក្រសួងការបរទេសថៃគឺលោកសៀស័កភួងកិតកែវដែលជាអ្នកបានអនុម័តយកនៅវិធីសាស្ត្រការទូតឈានមុខគេដែលនិយាយដាច់ណាត់នោះចាប់តាំងពីដែលលោកបានចូលនៅក្នុងរដ្ឋបាលរបស់លោកអនុทิនកាលពី6ខែមុនមកគឺទៅបានគេដឹងថាលោកនឹងធ្វើដំណើរទៅចូលរួមកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវនៅចុងសប្តាហ៍នេះដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរុញច្រានមកវិញរបស់ទីក្រុងបាងកកចំពោះការអះអាងរបស់កម្ពុជាបើយោងតាមអ្នកនាំពាក្យរបស់ខាងក្រសួងការបរទេសរបស់ថៃគឺលោកផានីដនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារថាលោកយល់ថានេះគឺជាឱកាសមួយដែលធានាទៅដល់សហគមន៍អន្តរជាតិអំពីការបដិញ្ញាចិត្តរបស់យើងក្នុងការគោរពតាមបទជប់បាញ់គ្នាដែលមានលក្ខខណ្ឌមួយចំនួនក្នុងការទាមទារឲ្យមានការដោះស្រាយចំនួននេះនៅតាមបណ្ដោយព្រំដែនប្រកបដោយសន្តិវិធីលោកបានបន្ថែមថាកម្ពុជានៅតែបន្តចាត់វិធានការអុចអាលញុះញង់ដែលជាពិសេសគឺការផ្សព្វផ្សាយនៅព័ត៌មានមិនពិតដោយបានធ្វើការចោទប្រកាន់ដោយគ្មានភស្តុតាងប្រឆាំងនឹងប្រទេសថៃហើយបានបង្ហាញនៅសាច់រឿងរបស់ពួកគេដែលមិនពិតហើយត្រូវបានគេកែច្នៃឡើងដើម្បីឲ្យអន្តរជាតិសហគមន៍អន្តរជាតិនិងអង្គការអន្តរជាតិបានដឹងឮបាទនេះគឺជាសម្ដីរបស់អ្នកនាំពាក្យក្រសួងការបរទេសរបស់ថៃទេណាបាទលោកផានីដនបានបន្ថែមថាការចោទសកម្មភាពបែបនេះគឺវាមិនស៊ីសង្វាក់គ្នាជាមួយនឹងកិច្ចព្រមព្រៀងបទជប់បាញ់គ្នាទេហើយវាធ្វើឲ្យខូចទៅដល់កិច្ចខិតខំប្រឹងប្រែងនៅក្នុងការជំរុញឲ្យមានបរិយាកាសប្រកបដោយការស្ថាបនាសម្រាប់ភាគីទាំងពីរបោះជំហានឆ្ពោះទៅមុខសារព័ត៌មាន South China Morning Post បានរាយការណ៍បន្ថែមថា
ជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដើម្បីជំរុញអំពីការពិពណ៌នាអំពីព្រឹត្តិការណ៍នោះគឺប្រទេសកម្ពុជាបានព្យាយាមបាទរក្សាទំនាក់ទំនងល្អជាមួយនឹងលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលបានតែងតាំងលោកឲ្យបានទទួលរង្វាន់ Nobel សន្តិភាពហើយក៏បានទទួលយកការអញ្ជើញរបស់លោកប្រធានាធិបតី Donald Trump ចូលរួមនៅក្នុងក្រុមប្រឹក្សាសន្តិភាពនេះភ្លាមតែម្ដងបាទបើយោងតាមអ្នកវិភាគរបស់ថៃបាទអញ្ចឹងបានថាថៃសារព័ត៌មាននេះគឺគាត់ឲ្យ20ណា20បានន័យថាគាត់យកសម្ដីរបស់ខាងនាយករដ្ឋមន្ត្រីកម្ពុជាគាត់យកសម្ដីរបស់អ្នកនាំពាក្យរបស់ក្រសួងការបរទេសថៃឥឡូវនេះគាត់យកសម្ដីអ្នកវិភាគថៃមួយទៀតអញ្ចឹងបាន2ទល់1បាទអញ្ចឹងខ្ញុំយ៉ាងណាក៏ដោយខ្ញុំជម្រាបជូនប្រិមត្តផងដែរដើម្បីឲ្យបានដឹងអំពីនិន្នាការនៃការសរសេររបស់សារព័ត៌មានបាទបើទោះបីជាគាត់គិតថាអ្នកវិភាគហ្នឹងគឺឯករាជ្យក៏ដោយប៉ុន្តែគាត់ជនជាតិថៃណាបាទគឺបើយោងតាមលោកទីទីផលផាក់ឌីវ៉ានិចដែលជាអ្នកវិទ្យាសាស្ត្រនយោបាយនៅឯសាកលវិទ្យាល័យឧបលរដ្ឋធានីរបស់ប្រទេសថៃនោះបាននិយាយថាការធ្វើដូច្នេះគឺប្រទេសកម្ពុជាសង្ឃឹមថានឹងឲ្យបាទប្រទេសរបស់ខ្លួនស្ថិតនៅក្នុងជ្រុងមួយនៅខាងភាគីរបស់សហរដ្ឋអាមេរិកដើម្បីធ្វើឲ្យមានជ័យជំនះទៅលើចំនួនតាមព្រំដែនរវាងប្រទេសទាំងពីរនេះក៏ប៉ុន្តែក៏ប្រទេសថៃក៏បានព្យាយាមប្រើប្រាស់នៅវេទិកាអន្តរជាតិនោះបានច្រើនផងដែរបាទនេះបើយោងតាមលោកបានបញ្ជាក់ដោយលោកបានផ្ដល់កិត្តិយសនេះបាទនិយាយយោងទៅដល់ការងាររបស់លោកសៀអាស័កដែលថាឥឡូវហ្នឹងលោកសៀអាស័កកំពុងតែធ្វើការងារបានល្អក្នុងការព្យាយាមប្រាប់ពិភពលោកថាអ្វីទៅដែលថៃកំពុងតែធ្វើនេះគឺជាការមួយគោរពតាមច្បាប់អន្តរជាតិបាទគាត់និយាយប៉ុណ្ណឹងយើងដឹងថាអ្នកវិភាគហ្នឹងក៏មិនមែនឯករាជ្យបាទគឺគាត់ទៅខាងសាសរបស់គាត់ណាអញ្ចឹងបាទខ្ញុំជូនឲ្យប្រិមិត្តបានដឹងអញ្ចឹងប៉ុន្តែខ្ញុំនឹងប៉ះពៅសងវិញនៅចុងម៉ោងគឺលោកគិនភីវិញបាទកាពិតមកដាក់មកក្បែរគ្នានឹងតែម្ដងបាទខ្ញុំដាក់ក្បែរគ្នានឹងហ្មងបាទគឺនេះគឺជាលោកអ្នកលោកធីទីផលបាននិយាយប្រាប់ខាងកាសែត South China Morning Post សារព័ត៌មាននេះបានបន្ថែមទៀតថាប្រទេសថៃបានបដិសេធមិនចូលរួមតាមការអញ្ជើញរបស់លោកត្រាំឲ្យទៅក្នុងក្រុមប្រឹក្សានោះទេបាទដែលជាការសម្រេចចិត្តមួយដែលអ្នកវិភាគបាទមើលឃើញថាវាមួយផ្នែកដោយសារតែថៃឥឡូវនេះកំពុងតែដៀងភ្នែកទៅរកប្រទេសចិនបាទដែលប្រទេសចិនបានបដិសេធសហរដ្ឋអាមេរិកសំណើរបស់សហរដ្ឋអាមេរិកនៅក្នុងការបង្កើតនៅក្រុមប្រឹក្សាមួយដែលមានហេដ្ឋារចនាសម្ព័ន្ធស្រដៀងគ្នាជាមួយនឹងអង្គការសហប្រជាជាតិក្នុងការគ្រប់គ្រងចំនួននៅក្នុងតំបន់កាហ្សាហើយមួយផ្នែកហ្នឹងក៏ដោយសារតែធ្វើយ៉ាងណាដើម្បីជៀសវាងមិនឲ្យមានចំនួនណាមួយដែលមិនអាចនឹងកើតមានឡើងបានជាមួយនឹងរដ្ឋបាលរបស់លោកប្រធានាធិបតី Donald Trump ពាក់ព័ន្ធជាមួយនឹងអធិបតេយ្យភាពនិងចំនួននៅតាមព្រំដែនជាមួយនឹងប្រទេសកម្ពុជាបាទនេះបើយោងតាមអ្នកវិភាគបានបញ្ជាក់ឲ្យដឹងលោកធីទីពលបាននិយាយថាបញ្ហាតានតឹងរវាងព្រំដែនរវាងកម្ពុជាហើយនិងថៃឥឡូវនេះគឺហាក់ដូចជាកាន់តែធន់ធ្ងរជាងមុនបាទគឺមិនបានទូសារទេជាពិសេសប្រសិនបើលោកអនុทินដែលបានឈ្នះឆ្នោតយ៉ាងច្រើននោះតាមរយៈការបោះឆ្នោតកាលពីថ្ងៃទី8ខែកុម្ភៈគឺអនុវត្តទៅតាមការគម្រាមកំហែងរបស់លោកក្នុងពេលកន្លងមកដែលថានឹងសាងសង់ជញ្ជាំងតាមព្រំដែនលោកធីទីពលបាននិយាយថាប្រសិនបើគេសាងសង់ជញ្ជាំងពិតប្រាកដមែនវានឹងធ្វើឲ្យខូចខាតទៅដល់ទំនាក់ទំនងរវាងកម្ពុជាហើយនិងថៃនៅក្នុងរយៈពេលដល់យូរខាងមុខទៀត